ធ្វើព្រំដែនដើរកាត់មិនមែនពេលខ្លះជាទូទៅនៅលើភ្នំខ្នងភ្នំគ្មានផ្លូវកម្មនីគមគ្មានទឹកផឹកសំបីតែដឹករបស់ដែលញ៉ាំត្រូវស្ពីនឹងខ្លួនពេលខ្លះអេលីកូមកទឹកបានតម្លាក់ទឹកតម្លាក់ម្ហូបឲ្យតើធ្វើកិច្ចការហ្នឹងទៅកាត់ដីឲ្យគេឬក៏យ៉ាងម៉េចតើបងអូនចាំបាច់ទៅតស៊ូរបៀបហ្នឹងដើម្បីកាត់ដីឲ្យគេឬយ៉ាងម៉េចពួកយើងគ្រាន់តែបោះបកគោលមួយពេលខ្លះចំណាយពេល2ឆ្នាំ3ឆ្នាំ5ឆ្នាំក៏អត់តន់ចេញដែរបកគោលមួយហ្នឹងនោះគឺជាសោចន្ទៈមោះមុតរបស់មន្ត្រីព្រំដែនក៏ដូចជាថ្នាក់ដឹកនាំកម្ពុជាគ្រប់កម្រិតជាពិសេសសម្ដេចនាយករដ្ឋមន្ត្រីអូនេះអូនេះអូនេះគេកាត់ចោលមកទេមុនឆ្នាំ93គឺមានអង្គការជាច្រើនគាត់ចូលមកបង្កើតដើម្បីធ្វើការរឿងបោះឆ្នោតចា៎ឬបោះឆ្នោតពេលនោះខ្ញុំក៏ធ្វើការជាមួយខាងបោះឆ្នោតប៉ុន្តែជាសម្ព័ន្ធអង្គការ NGO ច្រើនផ្ដុំគ្នាគាត់ធ្វើការរឿងបោះឆ្នោតអញ្ចឹងខ្ញុំក៏ចូលធ្វើការជាមួយគាត់បានមួយរយៈធំហើយនៅឆ្នាំ1997អៃដាំទេសរំត្រីវ៉ាកំហុងគាត់ក៏យកខ្ញុំគាត់សួរខ្ញុំថាឥឡូវហ្នឹងដោយសារតែយើងចាប់ដើមធ្វើការងារព្រំដែនហើយគាត់សួរខ្ញុំថាតើខ្ញុំចាប់អារម្មណ៍នឹងធ្វើការងារទូលដែននឹងអត់ហើយពេលនោះខ្ញុំធ្វើការនៅអង្គការក្រៅរដ្ឋាភិបាលខ្ញុំមានប្រាក់ខែច្រើនហើយនៅពេលដែលខ្ញុំគាត់សួរខ្ញុំថាតើខ្ញុំចង់ធ្វើការងារព្រំដែនខ្ញុំចាប់អារម្មណ៍ខ្ញុំចាប់អារម្មណ៍ពីការងារទូលដែនប៉ុន្តែពេលនោះខ្ញុំមានការស្ទាក់ស្ទើររវាងការងាររាជការនិងការងារឯកជនពីព្រោះប្អូនជ្រាបហើយការងាររដ្ឋវាប្រាក់ខែមិនច្រើនទេចា៎ដោយឡែកការងារឯកជនយើងបានប្រាក់ខែច្រើនពេលនោះខ្ញុំត្រូវធ្វើការសម្រេចចិត្តថាតើខ្ញុំគិតពីរឿងថវិកាឬក៏ខ្ញុំគិតបំរើជាតិហើយបើសិនជាវិស័យផ្សេងខ្ញុំអត់ចាប់អារម្មណ៍ទេប៉ុន្តែវាជាការងារទូដែនអញ្ចឹងពេលដែលយើងបោះឆ្នោតឆ្នាំ93គឺមានការឃោសនាជួចច្បល់ច្រើននិយាយអំពីព្រំដែនមានការចាប់ប្រកាន់មកលើរដ្ឋាភិបាលថាយើងបាត់ដីនៅត្រង់នេះត្រង់នោះរដ្ឋាភិបាលកាត់ដីឲ្យទៅប្រទេសនេះប្រទេសនោះពេលហ្នឹងខ្ញុំមានការចាប់អារម្មណ៍ថាខ្ញុំមិនគិតថារដ្ឋាភិបាលដឹកនាំដោយសម្តេចតេជោហ្នឹងធ្វើការអញ្ចឹងឯងអញ្ចឹងនៅពេលហ្នឹងខ្ញុំមានឱកាសព្រោះអីធ្វើការងារព្រំដែនក៏ខ្ញុំចង់ដឹងដែរតើវាយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងពេលហ្នឹងក៏ខ្ញុំជំរាបជូនអាយដាំទេសរំត្រីថាខ្ញុំចាប់អារម្មណ៍ពេលដែលខ្ញុំចូលធ្វើការព្រំដែនដំបូងហ្នឹងជាដំណាក់កាលដំបូងដែលយើងត្រូវការសិក្សាស្រាវជ្រាវផងគឺយើងត្រូវការចុះអនុវត្តលើដីជាក់ស្ដែងផងចានៅពេលនោះខ្ញុំបានរួមដំណើរជាមួយអាយដាំទេសរំត្រីទៅធ្វើកិច្ចការមិនថានៅក្នុងស្រុកយើងក៏ចេញទៅក្រៅស្រុកច្រើនដែរដើម្បីយើងក៏ទៅជួបអ្នកច្បាប់អន្តរជាតិនៅខាងក្រៅហើយយើងនឹងរកឯកសារសំខាន់សំខាន់មួយចំនួនដែលនៅពេលដែលយើងសង្គ្រាមមកស្រុកយើងវិបត្តិបង់ឯកសារដូច្នេះយើងត្រូវការសិក្សាស្រាវជ្រាវទាំងក្នុងស្រុកទាំងក្រៅស្រុកយើងធ្វើការជាមួយនេះហើយយើងទៅចុះទៅលើដីជាក់ស្ដែងនៅសម័យកាលនោះពិបាកផ្លូវកម្មនាគមន៍គឺសឹងតែខ្ទេចខ្ទីអស់តែម្ដងហើយជាពិសេសតំបន់ទួលដែនអត់មានផ្លូវកម្មនាគមន៍ទេស្រិតសិតតែព្រៃស្រោងដែលយើងពិបាកមែនតែនយើងធ្វើដំណើរនិយាយតែច្រកអន្តរជាតិនៅតកែវភ្នំដិនចាយើងធ្វើដំណើរតពីទីរួមខេត្តទៅដល់ច្រកអន្តរជាតិខ្ទង់3ទៅ4ម៉ោងដោយសារផ្លូវគឺពិបាកមែនតែនចុះឡើងមុខសឹងតែមើលឡានឲ្យឃើញទេយើងធ្វើដំណើរពិបាកហើយមានក៏ច្រើនចម្រុងក៏ច្រើនព្រៃក៏ច្រើនមានក៏ច្រើនมันมีផ្លូវហេដ្ឋារចនាសម្ព័ន្ធដូចយើងបច្ចុប្បន្ននឹងទេពិបាកមែនតែនប៉ុន្តែ
អឺវាសំខាន់គឺសុចន្ទៈរបស់យើងក្នុងការធ្វើការងារចា៎រឿងផ្លូវរំបាក់អត់ផ្លូវគមនាគមន៍មានចម្រោងនៅក្នុងព្រៃស្រោងវាជាការងារមួយផ្សេងហើយការងារមួយទៀតដែលយើងគិតថាវាលំបាក់នោះគឺយើងលំបាក់រកផលប្រយោជន៍សម្រាប់ជាតិចា៎នៅពេលដែលយើងឡើងតុចោចា៎យើងត្រូវគិតគូរផលប្រយោជន៍ជាតិជាធំហើយចំពោះខ្ញុំការធ្វើដំណើរទៅព្រៃទៅចុះមើលបកគោព្រំដែនឬក៏ទៅមើលបន្ទាត់ព្រំដែនទៅមើលតំបន់ដែលយើងត្រូវពិភាក្សាចរចាជាមួយគ្នាដោះស្រាយខ្ញុំគិតថាมันជាអីសម្រាប់ខ្ញុំចាអ្វីដែលយើងលំបាកនោះគឺយើងត្រូវខិតខំប្រឹងប្រែងធ្វើម៉េចយកផលប្រយោជន៍សម្រាប់ជាតិមាតុភូមិយើងហើយបងអូនត្រូវជ្រាបថាការងារទូលដែននេះវាជាកិច្ចការរសើបគេក៏គេប្រឹងប្រែងស្វិតស្វាញដើម្បីជាតិរបស់គេដែរហើយយើងក៏ប្រឹងប្រែងដើម្បីបម្រើផលប្រយោជន៍ជាតិរបស់យើងដែរនោះជាការងារលំបាកដែលយើងត្រូវខិតខំស្វែងរកសិក្សាទាំងឯកសារទាំងលើដីជាក់ស្ដែងចាទាំងភាពវៃឆ្លាតរបស់យើងតើយើងចេះបត់បែន flexible ប្រពន្ធណានៅក្នុងការចរចាការពារអំណះអំណាងដើម្បីរកផលប្រយោជន៍ឲ្យជាតិមនុស្សម្នាក់ម្នាក់គឺចង់ទុកស្នាដៃជាប្រវត្តិសាស្ត្រសម្រាប់ជាតិមាតុភូមិចាហើយអ្នកដែលនិយាយហ្នឹងគឺគាត់ចេះតែនិយាយដើម្បីឲ្យឮថាគាត់ស្នេហាជាតិគាត់ស្រឡាញ់ជាតិគាត់ជាអ្នកការពារទឹកដីប៉ុន្តែហើយបានចោទប្រកាន់មកលើរដ្ឋាភិបាលថាធ្វើការមិនត្រឹមត្រូវកាត់ដីត្រង់នេះត្រង់នោះឲ្យអ្នកនេះអ្នកនោះខ្ញុំគិតថានេះនោះគឺជាការឃោសនាទុច្ចរិតចាឃោសនាទុច្ចរិតដែលខុសពីការពិតយើងខ្ញុំដែលជាមន្ត្រីព្រំដែនគ្រប់លំដាប់ថ្នាក់គ្រប់កម្រិតធ្វើការខិតខំប្រឹងប្រែងណាបងអូនទៅនៅពេលខ្លះធ្វើព្រំដែនដើរកាត់មិនពេលខ្លះជាទូទៅនៅលើភ្នំខ្នងភ្នំគ្មានផ្លូវគមនាគមន៍គ្មានទឹកផឹកសំបីតែដឹករបស់ដែលញ៉ាំត្រូវស្ពីនឹងខ្លួនពេលខ្លះអេលីកូមួយអាទិត្យបានតម្លាក់ទឹកតម្លាក់ម្ហូបឲ្យតើធ្វើកិច្ចការហ្នឹងទៅកាត់ដីឲ្យគេឬក៏យ៉ាងម៉េចតើបងអូនចាំបាច់ទៅតស៊ូរបៀបហ្នឹងដើម្បីកាត់ដីឲ្យគេឬយ៉ាងម៉េចពួកយើងគ្រាន់តែបោះបកគោលមួយពេលខ្លះចំណាយពេល2ឆ្នាំ3ឆ្នាំ5ឆ្នាំក៏អត់ទាន់ចេញនៃបកគោលមួយហ្នឹងនោះគឺជាសោឆន្ទៈមោះមុតរបស់មន្ត្រីព្រំដែនក៏ដូចជាថ្នាក់ដឹកនាំកម្ពុជាគ្រប់កម្រិតជាពិសេសសម្ដេចនាយករដ្ឋមន្ត្រីលោកយកចិត្តទុកដាក់ខ្ពស់បំផុតចំពោះការងារព្រំដែនចាលោកតែងតែណែនាំពួកខ្ញុំដែលជាមន្ត្រីព្រំដែនថាធ្វើការឲ្យបានច្បាស់លាស់ម៉ត់ចត់សុខចិត្តយឺតប៉ុន្តែកុំឲ្យបាត់បង់សំបីតាមច្ចាមួយមីលីម៉ែត្រមានន័យថាយើងអត់ចង់បានរបស់គេទេតែយើងក៏អត់ត្រូវឲ្យរបស់យើងទៅគេដែរយើងសុំតែភាពត្រឹមត្រូវអត់ចង់បានដីពីប្រទេសជិតខាងហើយយើងក៏អត់មានចង់បានបាត់ដីរបស់ខ្លួនឯងសំបីតាមួយមីលីម៉ែត្រ97 98ខ្ញុំតុបតែអាយុ20ជាង20ក្រាស់20ក្រាស់30ស្ដើងអីប៉ុណ្ណឹងណាអញ្ចឹងទៅយើងខ្ញុំនៅក្មេងហើយនៅពេលដែលឃើញគេជេរតាមសារព័ត៌មានពេលខ្លះគេយករូបខ្ញុំទៅកាត់តដាក់ជាមួយនឹងមនុស្សប្រុសផ្សេងផ្សេងជួនកាលដាក់ទៅនាយករដ្ឋមន្ត្រីវៀតណាមដាក់ទៅថ្នាក់ដឹកនាំកម្ពុជារបស់ជាតិកាត់តរូបយើងអត់មានខោអត់មានអាវជេរបន្តិចយើងសិតតែមាននេះមាននោះខ្ញុំមានអារម្មណ៍ថាធ្លាក់ទឹកចិត្តហើយមានអារម្មណ៍ថាហេតុអីបានគេធ្វើអញ្ចឹងចំពោះខ្ញុំឬក៏ចំពោះថ្នាក់ដឹកនាំកម្ពុជារបស់ជាតិប៉ុន្តែខ្ញុំត្រឡប់មកវិញថាយើងធ្វើត្រឹមត្រូវយើងធ្វើបានល្អហើយ
បានជាគេជេរយើងបានជាគេបតិចប្រដាសាយើងពីព្រោះអមិត្តរបស់យើងគេមិនចង់ឃើញយើងរីកចម្រើននេះមែនទេហើយជាពិសេសគេមិនចង់ឃើញរាជរដ្ឋាភិបាលធ្វើការបានល្អធ្វើការបានទទួលការគ្រប់គ្រងពីប្រជាពលរដ្ឋទេបើយើងជោគជ័យកាន់តែច្រើនគេកាន់តែឈឺគេកាន់តែតេះដៀលយើងដូច្នេះយើងត្រឡប់មកវិញថាយើងមិនត្រូវយកអាការជាប្រមាថកាត់តរូបភាពយើងទៅអញ្ចឹងធ្វើឲ្យយើងបាក់ទឹកចិត្តព្រោះយើងដឹងច្បាស់ថាអានោះវាអត់ជាការពិតទេយើងអត់បានទៅប៉ះពាល់មនុស្សនឹងទេអញ្ចឹងរូបទាំងអស់ហ្នឹងគឺគ្រាន់តែជាការបង្អាក់បន្តុចប្រអាក់យើងដើម្បីឲ្យយើងឃ្លីងខ្លួនអារម្មណ៍ខ្លួនឯងអត់មានអារម្មណ៍នឹងធឹងធ្វើការតែខ្ញុំគិតថាបើសិនជាដូចគេពាក្យចាស់យើងនិយាយថាឆ្កែចេះតែព្រោះមនុស្សចេះតែដើរអញ្ចឹងទោះអ្នកឯងស្រេចមិនជេរមិនធ្វើមិនប្រខូចប្រកាច់ការពិតមិនពួកយើងខ្ញុំបានកំណត់គោលដៅហើយហើយបើសិនជាយើងអាចធ្វើទៅបានគឺយើងត្រូវតែខិតខំបញ្ចប់ឲ្យបានព្រំដែនជាមួយនឹងប្រទេសជិតខាងទាំង3មានវៀតណាមឡាវវៀតណាមឡាវនិងថៃចាយើងនឹងអាចបញ្ចប់បានទាំងព្រំដែនគោកនិងព្រំដែនសមុទ្រនោះជាមោទនភាពធំបំផុតដែលខ្ញុំគិតថានៅពេលដែលខ្ញុំដល់ពេលវេលាត្រឡប់ទៅវិញគឺខ្ញុំអស់ចិត្តចាខ្ញុំមានមោទនភាពទោះបីជាជីវិតខ្ញុំផុតរលត់ទៅប៉ុន្តែកេរ្តិ៍ឈ្មោះការងារសកម្មភាពទាំងឡាយរបស់ខ្ញុំនៅមន្ត្រីព្រំដែនត្រូវបានដកដិតជាប់ទុកជាប្រវត្តិសាស្ត្រសម្រាប់ប្រជាជនកម្ពុជាក៏ដូចជាប្រទេសកម្ពុជាជានិរន្តរ៍ជានិច្ចនិរន្តរ៍តទៅគឺថាយើងបិទរបងព្រំដែនមានន័យថាប្រទេសយើងនឹងមានព្រំដែនច្បាស់លាស់ជាមួយប្រទេសជិតខាងទាំងឡាវទាំងថៃទាំងវៀតណាមចាហើយជាមោទនភាពធំបំផុតដែលខ្ញុំគិតថាពីនេះទៅមុខខ្ញុំនៅមានពេលវេលាហើយបើសិនជាយើងអាចបញ្ចប់បានគឺជាមោទនភាពធំធេងណាស់សម្រាប់កម្ពុជាយើងទាំងមូលធូនីគីកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីស៊ីធម្មពិសាចិននឹងនាំយកផលិតផលរបស់លោកអ្នកទៅដល់ដៃអតិថិជនចិនទំនាក់ទំនងផ្សាយ0706633070 0692222 69